ខ្ញុំអរឯងឈឺប្រឡាក់ឈឺជាគួងច្រើនជាប់ជាគួងទាំងពីរតែម្ដងទាំងពីរតែម្ដងបាទជាប់ជាគួងបាទមិនអត់ទេបាទជាប់ជាគួងបើសិននេះខ្ញុំដូចថាយើងអង្គុយយើងធ្វើការយើងរៀងបត់ចេះបាទរៀងមកធុះ4 5នាទីយើងអាចលាវិញអត់រួចទេបាទវាដូចស្អិតនៅតំណឹងមកបាទស្អិតនៅតំណឹងលាអញ្ចេះបើមុននឹងលាតោះឲ្យប្រព័ន្ធជួយជីលីបាទជីលីលាលាលាម្ដងតិចម្ដងតិចម្ដងតិចបាទអាហ្នឹងបានលាមកវិញបើយើងដូចទាញមកអញ្ចឹងខ្លាចវាខ្ទាស់អីមួយបាទហ្នឹងខ្ទាស់របៀបហ្នឹងបើបន្ទោបងឈឺពោះហ្នឹងពិបាកហ្មងពិបាកបាទពិបាកវាអត់ទៀងទាត់យូរណា5ថ្ងៃទៅមួយអាទិត្យបាទយើងហូបចូលតែអត់ចេញទេបាទវាពិបាកអាហ្នឹងខ្លាំងជាងគេកាលណាតែវាទុកយូរខ្លាំងអាចឆ្អល់មកចុងដង្ហើមនេះទៀតដូចថាយើងរៀងខោដកដង្ហើមបាទដកបានតិចបាទដកបានតិចអឺទៅដង្ហើមខ្លីយើងរួមដកបានដង្ហើមខ្លីយើងអត់បានលះអស់ហើយវាទៀតទៅហ្នឹងដល់វាយើងដកទៅដូចដែរយើងថាដូចយកឈើទៅទៀតអញ្ចឹងដកទៅទៀតងឺអញ្ចឹងទៅហ្នឹងតែហ្នឹងបាទខ្ញុំលេបអស់មកប្រទេសបាទទទួលបានល្អតាំងពីឈឺពោះអស់ពីពោះបាទតែម៉ោង5ឡើងខ្ញុំទៀងម៉ោង5បៀតភ្លឺងើបឈឺពោះអស់ហើយបាទរាល់ប្រឹងចឹងងើបឡើងផឹកកាហ្វេមកកៅវិញឈឺពោះហើយចុះស្លាប់ខ្លួនលោកបាទស្លាប់ខ្លួនដល់ពេលអស់ទៅវាដល់ស្លាប់ក្នុងខ្លួននេះមានអារម្មណ៍ល្អហ្មងបាទបើមិនជាឃុំទុកនឹងអាឈឺមិនអស់ហ្នឹងពើបាទអាឈឺអត់អស់ហ្នឹងបាទព្រោះថាយើងដំណើរតាត្រីហ្នឹងឯងឈឺពោះហើយផងដល់ចេញនេះបែកកៅហ្នឹងឈឺទៀតហើយបាទហើយខ្ញុំនិយាយពិតបើខ្ញុំទៅចកាអញ្ចឹងចេញចូលក្នុងបន្ទប់នេះចេញចូលឯងកុំអល់ផនអូឡាននៅចាំផនណាបើមានមិនអស់ហើយទេម៉េចបាទបាទហ្នឹងហើយអង្គុយញ៉ាំធុញចេះណាមកយូរពេកអញ្ចឹងមកមកហ្វាចេញមកក្រៅដើរអញ្ចឹងឈឺទៀតទៅអង្គុយទៀតទៅបាទអញ្ចឹងបានន័យថាមកប្រទេសនេះជួយលពុះបាត់ជើងស្រួលហ្នឹងបាទមកប្រទេសនេះធូររួចដៃរួចជើងជង្គង់ហើយនឹងអរែងឈឺពោះស្រួលបាទអញ្ចឹងជង្គង់ឥឡូវនេះយ៉ាងម៉េចដែរលពុះធ្វើកៅអោនបានអោនបានត្រូវបានអូឥឡូវជុកអាចកន្លោះជើងទីបាននេះវាយ៉ាងម៉េចដែរឥឡូវអត់ឈឺបាទអត់អីទេពីមុនបើបាទបើពីមុនបើថាបត់ខ្លាំងអញ្ចឹងទៅទៅវិញបើវិញលឿខ្លាំងលឺដូចនេះដែរឬផុសអញ្ចឹងហ្មងបាទលឺដល់ក្បាយគ្នាក៏លឺដែរមិនមែនលឺតែខ្ញុំទេបាទពេលខ្លះណានោះពូនខ្ញុំនៅនឹងកូនខ្ញុំនៅផ្ទះបើវាបាទដេកលឺកទេខ្ញុំបក់ដៃអូនមកជួយអញតិចមកជួយហែកបាទជួយទប់ហើយម៉ាញទៀតហែកព្លាជើងតិចព្លាជើងកុំព្លាខ្លាំងអញ្ចឹងកុំព្លាខ្លាំងឥឡូវលេងអីបាទលេងអីបាទលោកពូធ្វើការអីបានធ្វើការធម្មតាឬធ្វើការធម្មតាធ្វើការធ្វើប្រដាំច្រើនផងលោកពូច្រើនច្រើនបាទទៅចន្ទីទាំងចន្ទីរើសច្រើនលោកពូរើសច្រើនចន្ទីខ្ញុំរើសដល់មួយថ្ងៃជាងដល់ថ្ងៃគ្នា2នាក់ពូនបានជាង100គីឡូដែរអូចឹងមកកម្លាំងមកបាទហើយវាធ្វើឲ្យយើងស្រួលខ្លួនណាស្រួលខ្លួនបាទបាទតាំងវាញ៉ាំវាហូបមកវាស្រួលបាទចុះយកឡើងសម្រានអីយើងអត់លឺញាក់សរសៃដូចមុនទេអត់ទេបាទអត់ញាក់ទេឈប់ញាក់ហើយបាទប្លែកមែនតើប្លែកឆ្នាំនឹងប្លែកបាទខ្ញុំប្រើខ្ញុំដឹងបានខ្ញុំណៅល្អបានទេតែប្រាក់កូនត្រូវកូនហើយបាទលេបប៉ុណ្្នឹងខ្ញុំសូមផ្ដាំផ្ញើទៅខាងអ្នកដែលមានអាការៈដូចខ្ញុំដែលខ្ញុំរៀបរាប់ដឹងណាបាទបើមានអាការៈដូចខ្ញុំនឹងប្រើឆ្នាំនឹងទៅតាម ATV ហូបណាបាទហ្នឹងហើយប្រតាមហ្នឹងទៅវាពិតជាល្អហើយបាទ
ចឹងអ្វីដែលលពូចែកដែរមិនមែនជាការសំដែងទេសំដែងហ្នឹងបាទសំដែងនេះបើខ្ញុំពិតចឹងមែនបាទបើខ្ញុំរៀបចេញតារាតន័យហ្នឹងលៀបពាក់កៅហើយតែព្រោះប្រាក់ចេញវិញទៅទៅទៅទឹកហ្វិនបាទហើយវិធីទៅចឹងមកខ្ញុំទៅចឹងមក